កុំឲ្យថាទៅហាងកាហ្វេតែនៅភ្នំពេញម្ចាស់ហាងឃើញមុខដែរដែរឥឡូវទៅផឹកកាហ្វេនៅកំពង់ឆ្នាំងបើថាប៉ុណ្ណឹងហាក់ fresh ទេដឹងនិយាយមិនសារអាទិត្យដូចគ្នាតែគ្រាន់តែអារម្មណ៍ខុសគ្នាដាច់មកគ្រាន់តែងើបរៀងផឹកបន្តិចអូម៉ូតូមកជិះលេងលេងដល់កំពង់ឆ្នាំងកាហ្វេរបៀបមានទេសភាពអីអញ្ចឹងភ្នំជុំវិញសងខាងមកស្រុកខ្ញុំនៅហ្នឹងឯងតែតែមិនដឹងថាស្រុកនេះវា underrated មកនិយាយទៅមានគ្រប់យ៉ាងទាំងហាងកាហ្វេស្អាតស្អាតមានទេសភាពមានទឹកធ្លាក់ឡើង connect ជីវិតមួយធម្មជាតិមកហើយវាទេសភាពតាមផ្លូវវិញបាច់និយាយធ្លាប់នៅភ្នំពេញសិតតែផ្ទះមកនេះគឺស្រឡះមកអានេះគេហៅថាសាក់ថ្មជីវិតមែនតើដែលលើកទី1ដែលខ្ញុំដើរមិនសូវរករ៉ាហើយថ្ងៃនេះខ្ញុំមក relax កាហ្វេនិយាយទៅជិះហួងវងមូឆ្នាំងបន្តិចវានៅជាប់ផ្លូវមកហើយកន្លែង decor គេបែបធម្មជាតិធម្មជាតិហើយឃើញផ្កានេះមិនមែនផ្កាជ័រណាគឺផ្កាគេដាំមែនតើមកហើយជាដល់2ម៉ោងពីភ្នំពេញមកហើយកន្លែងហ្នឹងកន្លែងអង្គុយគេគឺជាប់ទេសភាពមកផឹកកាហ្វេបដាមើលទេសភាពបដាជុំវិញសិតតែភ្នំឆ្វេងក៏ភ្នំស្ដាំក៏ភ្នំហើយមានទឹកមានគោអីចឹងទៅនិយាយទៅគឺធម្មជាតិបាទហើយឃើញអញ្ចឹងខ្ញុំគិតថាថ្លៃកាហ្វេហ្នឹងគឺមួយកែតែ4000ទេបាទហើយឡើងឆ្ងាញ់មកអញ្ចឹងអង្គុយនឹងប្រហែលជាបាន2 3ម៉ោងសម្រាប់ហើយក៏ខ្ញុំជិះ explore តទៅកន្លែងទី2តែកន្លែងទី2ហ្នឹងជាហាងកាហ្វេមួយទៀតប៉ុន្តែអាហ្នឹងនៅចិត្តទឹកជ្រោះមកនៅម្ដុំទឹកធ្លាក់ថ្មក្រាលអញ្ចឹងដោយសាររៀងឆ្ងាយដែរក៏ចូលញ៉ាំមីតាមភូមិសិនតែនិយាយមែនមីចឹងចឹងឆ្ងាញ់ជាងមីនៅភ្នំពេញខ្លាំងមកសំខាន់ថោកទៀតមីនេះមួយចាន4000និយាយពីសាច់ពេញពេញចានមានទាំងតសៃទៀតហើយខ្ញុំចូលចិត្តម្ទេសទៀតនេះម្ទេសដាក់ដល់កងញ៉ាំហ្នឹងដើម្បីទ្រាប់ពោះក៏ជិះតផ្លូវវារៀងឆ្ងាយដែរហើយខាត់ខ្វាញ់ប៉ុន្តែអត់បាក់អីជិះរៀងយូរយើងអាចឈប់សម្រាកមើលទេសភាពអីតាមផ្លូវបានទៀតឥឡូវមកដល់កន្លែងមួយទៀតហើយគេហៅថាផ្ទះដង្ខៅអត់ដឹងមិនដាក់ឈ្មោះអញ្ចឹងឯតែតំណងទៅហើយនៅនេះគឺស្អាតហ្មងនិយាយទៅទេសភាពគឺដូចនិយាយចឹងជុំវិញសិតតែភ្នំសិតតែធម្មជាតិហ្មងហើយគេមានអ្នកហ្នឹងគេហៅដៃទឹកជ្រោះឬក៏អីវាហូរនៅក្នុងអា campsite គេហ្នឹងហ្មងហើយគេមាន decor រហាត់ទឹកហើយគេដាក់កៅអីមានតងមានអីយើងអាចទៅអង្គុយ relax នៅហ្នឹងបានអញ្ចឹងខ្ញុំទៅដល់ហ្នឹងខ្ញុំញ៉ាំបាយមួយចានទៀតនិយាយទៅគេថាដើរលេងហត់អីញ៉ាំឲ្យច្រើនអញ្ចឹងបាយនេះ3ដុល្លារបាយឆាអំបិលពងទាក្លុកបាយហ្នឹងឆ្ងាញ់តែគ្រាន់បរិមាណច្រើនពេកបើយើងញ៉ាំម្នាក់ឯងអត់អស់ហើយបាយហើយខ្ញុំដាក់កាហ្វេមួយកែវទៀតហើយបន្ទាប់មកអង្គុយសម្រាប់តិចតួចជិះហួសទៅទឹកធ្លាក់ថ្មក្រាលមកហើយទឹកធ្លាក់ហ្នឹងគឺអត់សូវឆ្ងាយហ្មងទេពីអាកន្លែងនៅដង្ខៅហ្នឹងអញ្ចឹងពេលទៅដល់ហ្នឹងរៀងស្ងាត់គ្រាន់ទឹកគឺស្អាតមែនទែនតែខ្ញុំអត់បានឡើងទៅដំណាក់អីខ្ពស់ទេហើយក៏អត់បានថតអីច្រើនដែរតែគ្រាន់តែទៅហ្នឹងគឺអត់សូវមានមនុស្សច្រើនទេតែបើពីខ្ញុំចូលចិត្តអារបៀបស្ងៀមស្ងាត់ចឹងរបៀបធម្មជាតិហើយអត់សូវមានមនុស្សអ៊ូអរហើយទឹកហូរស្អាតមែនទែនចឹងបើមានឱកាសអីគួរតែជិះទៅលេងទឹកធ្លាក់ថ្មក្រាលហ្នឹងទៅព្រោះដោយសារវាអាចចំណាយ3ទៅយូរបំផុត4ម៉ោងតែយើងបានមកនេះទឹកជ្រោះស្អាតអញ្ចឹងហើយពេលហ្នឹងខ្ញុំបានធ្វើរឿងមួយដ៏ភ្ញាក់ផ្អើលគឺមានជាការចុះមួយទឹកហ្នឹងហ្មងព្រោះពេលហ្នឹងក្តៅពេកហត់ហើយស្អោះស្អាប់ហ៎អញ្ចឹងក៏សម្រេចចិត្តមុជទឹកនៅក្នុងហ្នឹងអញ្ចឹងតមកបានធ្វើដំណើរមកវិញតែយប់ហ្នឹងគឺខ្ញុំទៅស្រុកគេនៅផ្ទះបងប្អូនហើយមកដល់ស្រុកក៏ជួបជុំបងប្អូនអីចឹងហើយមានបងប្អូននៅស្រុកហ្នឹងក៏ធ្វើខុសកណើតអីទៀតហើយនៅស្រុកនេះគេធ្វើនំចុកញ៉ាំពេលយប់ឡើងឆ្ងាញ់ហ្មងហើយវីដេអូខ្ញុំអត់មានអីទៀតផង bye bye.